គ្រូមានអិនព្រីសកាយរិទ្ធជាកូនសិស្សរបស់លោកហ៊ុនសុភីមកពីអាសមាគមកីឡាបាល់កងយុទ្ធពលខេត្តភូមិន្ទសូមណែនាំនិងសូមស្វាគមន៍កីឡាករបងតូនក្រហមជីចៃលីកីឡាករបងតូនភឿគឺជាកំពុងជួយណោសោវិញទៅ២ឆ្នាំកំពុងមកដល់សត្វទៅមហាសន្តិគរក្រាដូចនេះសិស្សមកការមកនៅក្នុងបង្កសាគូស្និទ្ធសក់បណ្ដឹងខែបាត់ដំបងបាត់សក់នៅសក់មាន66លើ48ឈ្នា10ចាំង3ស្មើលោកគូគូប្រកួតឲ្យសម្រាប់គុំចំនួន16លើប្រកួតចាប់ផ្ដើមជុំមកក្រុមប្រកួតសម្រាប់ដំណងទឹកទី4ហើយកូនគ្រូរបៀបអនុបានវេទនេះជាកូនសំរងពេជ្រសុផាន់មកពីក្រុមចលនាយុវជនកម្ពុជា157គុំខ្មែរសូមតាមដល់វសុខលាបងបងគូពីពេជ្របុណ្យសិរI'm not kidding.
Oh,
បន្តការប្រកួតជាថ្ងៃនេះអញ្ញាកតាបានជួបការប្រកួតនៅក្នុងទឹកទី4